ពូនេនរបស់យើងដែលកំពុងតែប្រឡបីហ៎ពុកម៉ែបងប្អូននេះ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 មកហើយនេះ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 មកនេះនេះនេះជួបព្រះអង្គនេះអោព្រឹបអោព្រះអង្គព្រឹបមកផ្លែកភ្នែកមួយត្រង់ថាមានវត្តមានព្រះអង្គទូចមានវត្តមានព្រះអង្គទូចនៅមុនអមដំណើរជាមួយនឹងព្រះអង្គដែរនៅក្នុងការប្រោះព្រំមួយនេះណាពុកម៉ែបងប្អូនណាបាទហើយពុទ្ធបរិស័ទមិនច្រើនក៏មិនតិចដែរបាទមែនតើទៅព្រោះថាសម្រាប់វត្តសតប៉ុណ្ណេះគឺល្មមចឹងយល់ទៅធម្មតាប៉ុណ្ណេះសម្រាប់វត្តសតវិញអត់ច្រើនពេកក៏មិនតិចពេកបាទព្រះអង្គទូចអូយជាប់គៀកនឹងព្រះអង្គរហូតបងព្រះអង្គទូចគួរស្រឡាញ់មែនតើបាទកណាត់ថ្វាយគុំព្រះអង្គលោកមុនទៅផ្ទះអត់បានថ្វាយគុំលាព្រះអង្គនៅបាត់ដបងព្រះអង្គកណាឆ្ងាយកណានៅខាងជើងរាវអូកណានៅមុនព្រះអង្គបាទពុកម៉ែបងប្អូនឥឡូវនេះគឺជាសកម្មភាពព្រះអង្គកំពុងតែពិនិត្យមើលការងារនៅលើកោះអេតសតរបស់យើងហ្នឹងបាទដែលកតសតរបស់យើងឥឡូវនេះគឺបានបន្ថែមពពុទ្ធកែវមួយហើយអញ្ចឹងគឺជាកន្លែងមួយបន្ថែមថ្មីទៀតហើយឥឡូវហ្នឹងព្រះអង្គកំពុងតែពិនិត្យមើលការងារសិនថាតើទៅបន្ថែមទៅបន្ថយអីទៅដាក់អីទៅអីទៀតអញ្ចឹងណាបាទនេះព្រះអង្គណាពុកម៉ែបងប្អូនបាទបាទហើយយើងឃើញថាទេសភាពរបស់កោះរបស់យើងឥឡូវនេះស្អាតណាពុកម៉ែបងប្អូនដល់ពេលដែលយើងត្រូវទឹកភ្លៀងអញ្ចឹងទៅណាឃើញតែអូពិតជាស្អាតខ្លាំងមែនតើហើយអូកូនណេនរបស់យើងដែលកំពុងតែប្រឡបីហ៎ពុកម៉ែបងប្អូននេះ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 មកហើយនេះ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 មកនេះនេះនេះជួបព្រះអង្គនេះអោព្រឹបអោព្រះអង្គព្រឹបមកបាទអោព្រះអង្គព្រឹបមកហ្នឹងហើយនេះគឺកូនណេនដែលកំពុងតែបីណាបាទបាទសត្វតែព្រះអង្គមាននិស័យកូននេះមាននិស័យជាមួយនឹងព្រះអង្គបាទឥឡូវនេះឥឡូវនេះព្រះអង្គកំពុងតែពិនិត្យមើលកាំងនេះហើយនៅក្នុងនេះរបស់យើងនេះនេះពុកម៉ែបងប្អូនឃើញថាមាននេះអូផលិតនេះស្អាតណាស់ផលិតកំចង់ស្អាតតែមែនតើបាទស្អាតមែនតើបាទបាទស្អាតពួកខ្ញុំអត់នេះនៅក្នុងគឺស្អាតមែនហើយយើងនេះស្ពានរបស់យើងគឺរៀបចំបានស្អាតមែនតើហើយបើកលេខមើលខាងទីតើគឺទៅកន្លែងជួចាំបងហើយដោយសារតែពុកម៉ែបងប្អូនពុកម៉ែបងប្អូនឃើញព្រះអង្គបានបាទគឺមកដោយសារតែនេះព្រះអង្គតែល្អបំផុតគឺថាទៅចូលជួទៅចូលជួទៅគឺបានព្រះអង្គទៅប្រោះព្រំថាអត់ចូលជួទេព្រះអង្គឡើងឡានទៅវិញបាត់ហើយស្ដាប់គណៈកម្មការទើបបញ្ជោគជ័យហ្នឹងហើយបាទឯនោះព្រះអង្គកំពុងទៅបដិទ្ធមើលការងារជាមួយនឹងបាទកូននេនបាទសុខស្នាមមែនតើខ្លាំងមែនតើហើយកលេសមកមើលខាងព្រះអង្គវិញឥឡូវនេះព្រះអង្គកំពុងតែនិមន្តនៅលើស្ពានបាទក្នុងកោះតោះកោកធ្លោករបស់យើងហ្នឹងដើម្បីឲ្យចំណៃទៅត
ត្រីឲ្យចំណៃទៅឲ្យយើងបាទឲ្យចំណៃទៅដំណើរពួកក្នុងនោះដូចគឺមានដំណើរបាសមួយទេណាខ្ញុំសុំសេរីប្លង់ជូនពុកម៉ែបងប្អូនទីដើម្បីពុកម៉ែបងប្អូនបានទស្សនាទៅឃើញកាន់តែស្អាតបាទនេះពុកម៉ែបងប្អូនបាទចាមកនេះត្រូវប្លង់ឡមកបាទពុកម៉ែបងប្អូនគេថាពេលនេះគឺព្រះអង្គកំពុងតែផ្ដល់ចំណីអាចថាហ្នឹងហើយកលេសរបស់ខាងក្រៅពេលពុកម៉ែបងប្អូនអូស្អាតវាមើលទៅវាជាតំបន់ជីវៈចម្រុះមួយដែលគួរឲ្យរំលងមែនតើបើសិនជាមានការមកពេលព្រឹកមានការឈូករីកច្រើនចឹងហ្នឹងប្រហែលជាកាន់តែស្អាតហើយមើលទៅបាទហើយកាន់តែស្អាតតែម្ដងអរគុណបងប្អូនអានេះដើមស្នោនេះដុះមកនេះអូបើកាលនៅវាក្មេងដើមស្នោខ្ញុំលក់ហ្នឹងទឹកគ្រឿងឯហ្នឹងត្រូវឯហ្នឹងបាទហើយពីក្មេងនេះរឿងផលិតរឿងអីនេះគេថាដកស្លមកជូរផលិតស្លអីហ្នឹងអូខ្ញុំហ្នឹងឯងបាទម៉ែប្រើឲ្យទៅដកផលិតម្ដង3ម៉ោងហ្នឹងមិនយូរម្ល៉េះបាទពោះនឹងដើរលេងទៅលេងឈូកបាទទៅលេងឈូកនេះព្រះអង្គនិមន្តមកគាត់ណែស្និទ្ធស្នាមមួយព្រះអង្គមែនតើគាត់ឲ្យស្រឡាញ់គាត់ឲ្យចូលចិត្តមែនតើបងមិនឡើងមកវិញហើយបាទពុកម៉ែបងមិនដែរពុកម៉ែបងបានឃើញវីដេអូនេះហើយសប្បាយចិត្តទេចាំទុកតែនេះជាកដោវីដេអូមួយលួងចិត្តពុកម៉ែបងប្អូនដែលខ្ញុំអត់មានវីដេអូថ្មីផុសជូនពុកម៉ែបងប្អូនប្រហែលថ្ងៃហ្នឹងជាងចាំទុកតែនេះជាកដោវីដេអូដែលលួងចិត្តពុកម៉ែបងប្អូនហើយក៏ជាវីដេអូមួយដែលធ្វើឲ្យពុកម៉ែបងប្អូនទទួលនៅអារម្មណ៍ជ្រះថ្លានិងរីករាយក្នុងការទស្សនានៅសកម្មភាពថ្មីថ្មីបន្ថែមទៀតនៅក្នុងកោះកោះធ្លោករបស់យើងក៏បាទនិយាយដោយឡែកគឺនិយាយជារួមគឺនៅវត្តសត្វតែម្ដងណាពុកម៉ែបងប្អូនបាទខ្ញុំអ្នកថតពេលខ្លះរំភើបពេកពុកម៉ែបងប្អូនចង់រកពាក្យនិយាយអត់បានដែរហ្នឹងចង់កាំងម្ដងដែរហ្នឹងរំភើបពេកគឺអញ្ចឹងស្អែដល់ពេលឃើញព្រះអង្គមកក្បែរដឹងអាម៉េចនិយាយទៅវាមិនចេញហ្មងឆ្ងល់ខ្លួនឯងវាថាបើថាមុនជួបព្រះអង្គឃើញថាអូពាក្យច្រើនណាស់ចង់និយាយចេះនិយាយចោះនិយាយចេះដល់ពេលជួបតែហ្មងកៀងទ្របស្ដោកនិយាយអត់ចេញមិននេះគេថាចាញ់បារមីហ៎បងប្អូនចាញ់ច្រើនរត់តែនិយាយមិនបានហើយបើសិនជាយើងមើលទៅខាងលើតិចណាពុកម៉ែបងប្អូននេះពពកខ្មៅវីដេដាប្រហែលជាភ្លៀងមកទៀតហើយមើលទៅហ្នឹងបាទពពកខ្មៅក្រាស់ខ្លាំងមែនទែនអញ្ចឹងនៅទឹកដីកំពង់ឆ្នាំងគេថាមេកំពង់តែមីទេដាស់ចុះនៅខាងពុកម៉ែបងប្អូនវិញឥឡូវនេះមិនដែរមេភ្លៀងឬក៏មិនភ្លៀងអីយ៉ាងណាជួយខមមិននៅខាងក្រៅដើម្បីឲ្យខ្ញុំបានដឹងផងហើយបាទណាទៀតសោះនោះគេថារដូវភ្លៀងជិតមកដល់ហើយពុកម៉ែបងប្អូនថែរក្សាសុខភាពមានក្មេងតូចក្មេងអីសូមកុំឲ្យគាត់រត់លេងប្រទេសផ្ដាស់នៅក្នុងទឹកភ្លៀងដោយសារតែជាវាងការឈឺនិងមានបញ្ហារន្ទះអីផ្សេងផ្សេងទៅដើមអញ្ចឹងណាពុកម៉ែបងប្អូនអញ្ចឹងយើងការពារបានច្រើនបានគ្រប់គ្រប់គ្នាអូរដូវភ្លៀងមកដល់ហើយអ
ខ្ញុំសរេប្លង់ជូនបងប្អូនតិចទៀតដើម្បីឲ្យកាន់តែបងប្អូនឃើញព្រះអង្គបានកាន់តែច្បាស់តូចមុនមកហើយបងតូចមុនមកហើយបងតូចមុនមកហើយអញញោមចូលញោមញោមចូលបានញោមចូលហើយយ៉ាញោមអង្គនិមន្តដោយអីតាកាបានអំអំបាច់ចិត្តណាបានប្រអងហៅចូលអំបាច់ចិត្តណាអាចូលជួអំបាច់ចិត្តណាអំលឿនណាស់អំប្រអងហ្នឹងអំទៅកូននិមន្តបានមើលស្មោបាច់ជ្រៀតបោះឥឡូវនេះព្រះអង្គនឹងមុនចេញពីកោះហើយពុកម៉ែបងប្អូនខ្ញុំសូមទៅថ្វាយអង្គព្រះអង្គមួយសិនគណៈថ្វាយអង្គព្រះអង្គលោកមុនទៅផ្ទះអត់បានថ្វាយអង្គលាព្រះអង្គនៅបាត់ដំបងព្រះអង្គ
្រាឆ្ងាយក្រាក្រានិមន្តនិមន្តព្រះអង្គនិមន្តអាយ៉ាស្វាយគុំព្រះអង្គរួចហើយឥឡូវយើងទៅតាមព្រះអង្គទៀតថាព្រះអង្គនឹងប្រកាសប្រោះព្រំបន្តឬក៏យ៉ាងណាណាពុកម៉ែបងទាំងពួកគ្នាហើយដោយកម្លាំងអនុភាពនៃការជ្រះថ្លាមួយព្រះអង្គសូមឲ្យសូមលើកនៅបុណ្យកុសលទាំងអស់នេះជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាផងណាពុកម៉ែបងណាបាទព្រះអង្គចាប់ដើមធ្វើការប្រោះព្រំជូនពុទ្ធបរិស័ទហើយបាទឲ្យតែនៅឲ្យស្ងៀមដឹងតែបានហើយបាទឥឡូវនេះគឺបានការប្រោះព្រំហើយការប្រោះព្រំនេះគឺធ្វើឡើងនៅវេលាម៉ោង 3:35 នាទីបាទក្នុងថ្ងៃទី8ខែមិថុនាណាពុកម៉ែបងប្អូនបាទខែមិថុនាដោយលើកនេះផ្លែកភ្នែកមួយត្រង់ថាមានវត្តមានព្រះអង្គទូចមានវត្តមានព្រះអង្គទូចនៅមុនអមដំណើរជាមួយនឹងព្រះអង្គដែរនៅក្នុងការប្រោះព្រំមួយនេះណាពុកម៉ែបងប្អូនណាបាទហើយពុទ្ធបរិស័ទមិនច្រើនក៏មិនតិចដែរបាទមែនទែនទៅព្រោះថាព្រោះថាសម្រាប់វត្តសុទ្ធប៉ុណ្ណឹងគឺល្មមយ៉ាងទៅធម្មតាប៉ុណ្ណឹងសម្រាប់វត្តសុទ្ធវិញអត់ច្រើនពេកក៏មិនតិចពេកបាទអូវត្តសុទ្ធជាទូទៅថ្ងៃធម្មតាក៏5,000អ្នកបាត់ទៅហើយហ្នឹងអញ្ចឹងទម្រាំតាថ្ងៃបុណ្យទានរាប់ម៉ឺនរាប់អីអ្នកទៀតអានោះយើងមិនបាច់និយាយបាទហើយព្រះអង្គតូចវិញក៏និមន្តតាមព្រះអង្គមើលពីណាត់ហើយនេះប៉ះមកយាយចេះអូមកយាយមានមីសព្រះអង្គសុទ្ធីហ្មងនេះអាថាមែនមែនមានមីសឲ្យព្រះអង្គសុទ្ធីមកយាយមានមីសឲ្យព្រះអង្គសុទ្ធីហ៎បាទអូបាយអូអូមានកដាស់$2ឲ្យព្រះអង្គសទ្ធាមានទូរស័ព្ទទៀតអូបាទព្រះអង្គទូចអូជាប់គៀកនឹងព្រះអង្គរហូតបងព្រះអង្គទូចគួរស្រឡាញ់មែនតើបាទមិនចោលទេពុកម៉ែបងប្អូនដែលអញ្ជើញមកគឺតែងតែមានទឹកសុទ្ធដើម្បីឲ្យព្រះអង្គប្រោះព្រំអូនេះអូបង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 តេជទានមានតេជទានអូបាទប្រោះព្រំហើយអញ្ញាណែឃើញថានិយាយទៅពុកម៉ែបងប្អូនដែលអញ្ជើញមកតាមមកខាងវត្តមកខាងវត្តគឺថាបាទសុទ្ធណាគឺថាមានរបៀបរៀបរយរៀបចំបានល្អប៉ុន្តែតម្លៃពុកម៉ែបងប្អូននៅតាមបណ្ដាវត្តនានាឃើញថាអត់ទាន់មានជារបៀបរបបរបៀបរៀបរយល្អប្រហែលទេបាទអត់មានទេបាទ
ព្រះអង្គនិមន្តបន្តប្រោះព្រំបន្ថែមទៀតបាទគុណចាស់បាទកុំមួយសិនបាទអំស្រីបានព្រះអង្គប្រោះព្រំមកអូយមុខស្រស់ណាស់អំស្រីមុខស្រស់ស្អាតណាស់នេះបើតាមគ្រប់កន្លែងទាំងអស់កុំជ្រួលកុំច្រាលបែបហ្នឹងនៅឲ្យស្ងៀមអញ្ចឹងពេលព្រះអង្គនិមន្តមកក្បែរមកដល់អីគឺថាពិតជាល្អហ្មងឯងព្រះអង្គសប្បាយបតីនឹងការប្រោះព្រំមកទៀតអញ្ចឹងពុកម៉ែបងប្អូននេះគឺជាគំរូវីដេអូនេះគឺល្អមែនទែនមុននៅពេលដែលបងប្រោះព្រំគឺថាពុកម៉ែបងប្អូនអត់ជ្រួលច្រាលអត់រូលមកដល់មកទេអញ្ចឹងធ្វើអញ្ចឹងខ្ញុំចង់យល់អញ្ចឹងមិនតែបើទៅបាយបងប្រោះព្រំមុខទៀតនេះមិនអត់ដឹងទេថាបែបហ្នឹងគឺធ្វើបែបហ្នឹងគឺល្អមែនទែនបាទអញ្ចឹងបងប្រោះព្រំឲ្យស្រួលអញ្ចឹងទៅបាទមិនរូលមកទេដល់មកទេដល់ស្ងៀមអញ្ចឹងទៅហ្នឹងហើយបាទប្រោះព្រំមកជួខាងនោះមកសិនបាទមកវិញលើហើយអូជិះទៅទៅព្រះអង្គប្រោះព្រំម្ដងមកជួម្ដងមកជួបាទប្រោះព្រំមកម្ដងមកជួដើម្បីឲ្យអ្នកខាងក្ដៅនោះទៅនេះសិនខាងនេះមានមលុបអញ្ចឹងមិនអីទេបាទអញ្ចឹងព្រះអង្គប្រោះព្រំខាងក្ដៅទៅអ្នកក្ដៅបានប្រោះព្រំហើយអីហើយអើយអាចអញ្ជើញត្រឡប់ទៅផ្ទះទៅអីវិញបានហើយមិនបាច់ឈរចាំហាក្ដៅទេហ្នឹងហើយមិនឈរចាំហាក្ដៅទេហើយជួចិត្តចេះប្រោះព្រំដល់ទាំងពីរជួហ្មងបាទពីរជួហ្មងមកទឹកខ្មុំនិយាយប្រគេនទឹកខ្មុំនិយាយប្រគេនទឹកខ្មុំគេទឹកខ្មុំបានបានប្រោះប្រមមុខពុកម៉ែបងប្អូនគ្រប់គ្នាបានប្រោះប្រមវាស្រស់ស្រាយសប្បាយអារម្មណ៍បាទអានេះមានជីវោគេជីវោបាទគេជីវោបាទបងតូចគឺតាមកនំប្រហោះមានអីបងតូចឯងបងតូចអមអូនយំមួយយំមួយគ្រប់រូបមានរូបមានទុកអញ្ចឹងបើពុកម៉ែបងប្អូនអញ្ជើញមកអូបងបងបាទជិះពាក់សំសួនណាអូអូអីដែរអូអូនហេយបំណំល្អណាអូនល្អអូនល្អអូនណាស់ណា
គួយស្ងៀមទៅមកគួយស្ងៀមមើលគួយស្ងៀមមកបងឲ្យទៅទៅចេញមកជាហត់ឆ្នាចុះឆានឹងចាំចប់កាមេរ៉ាគេចាប់មែនជីវិតទេតតបានហើយបងបងឲ្យទៅវិញហួយហើយចេញទៅថាតាមស្មានមើលទៅប្រហែលជាចូលតែ 1,000 អ្នកជាងដែរ 1,000 2,000 អ្នកដែរពួកបងប្អូនចាំមកព្រមដែរបាទបាទកំដៅមកវិញហើយស្មានមកទៀតក៏ដែរយកដាក់ទីឆ្វេងបងតូចទៅមុនមកតាមអឺអោចតែអោចខ្ញុំចាប់កាមេរ៉ាច្រើនវិញចុះវិញដល់មុខចូលដល់កាមេរ៉ាចូលអូបាក់កាបងសិស្សគេមកកាសព្រះអង្គតើពុកម៉ែបងប្អូនប្រគេនតេជទាននេះហ្នឹងហើយហើយអមដំណើមួយហ្នឹងព្រះអង្គតូចវាទៅគឺពិតពិតសំសុខអនរមនីមែនតើបាទព្រះអង្គទៅតើភាក់ស្រស់ស្រាយទៅតែញឹមព្រះអង្គអូខ្មុំណាស់ដាក់យកអត់ទៅសោះពុកម៉ែបងប្អូនខ្ញុំគាំងខ្ញុំមិនដឹងថាទៅនិយាយថាម៉េចឯងពុកម៉ែបងប្អូនសូមពុកម៉ែបងប្អូនមើលឲ្យរីករាយនឹងទស្សនាញញឹមតាមការមើលឃើញជាក់ស្ដែងអ្នកអធិប្បាយពេលមានអារម្មណ៍ថាគាំងពេលក៏មកក្បែរព្រះអង្គកាំងហ្នឹងកាំងមិនដឹងអធិប្បាយយ៉ាងម៉េចលោកលោកលោកអាចថយណាថយខានជួបព្រះអង្គយូរនឹកព្រះអង្គដល់ពេលជួបព្រះអង្គហ្នឹងកាំងយូរបងថយថយអាយថយថយថយអូព្រះអង្គតូចគួរឲ្យស្រឡាញ់មែនទែនព្រះអង្គតូចយូរបាទបងមកញ៉ាំជុំវិញអូអូអីធ្វើណាធ្វើណាទឹកខ្មុំណាពួកម៉ែយកទឹកខ្មុំមកកេនបាទឲ្យគ្រាន់តានេះទៅដល់តាមទៅអំស្បអំស្បទៅ
ងគុំខ្ញុំសូមសរសើរមែនទែនពុកម៉ែបងប្អូនដែលអញ្ជើញមកទាំងអស់គ្នាគឺថាមានរបៀបរៀបរយនៅពេលដែលព្រះអង្គមកដល់គឺអត់បានឡើងឈរជ្រោងច្រាំងរៀអញ្ចឹងយថាអឺរូលដោលមកឲ្យបានទៅជួបព្រះអង្គអញ្ចឹងណាហើយអូមានមកបត់មក12000សុបាយ15000ហោស៊ីមានបានបាទស្នាដូចគ្នាចាំថាពុកម៉ែបងប្អូនមកអត់អត់នេះទេអឺសុំសុំពលកម្មហើយអត់ដោអត់ដោលមកអញ្ចឹងគឺល្អហ្នឹងហើយអញ្ចឹងព្រះអង្គប្រោះព្រំតាមសម្រួលស្រួលហើយគ្រប់គ្នាគឺនឹងទទួលបានការប្រោះព្រំក៏ប៉ុន្តែបើថាមកដោលអញ្ញាញ៉ៃអីហ្នឹងដឹងតែអត់ហើយដឹងតែអត់ហើយហើយខ្ញុំថយអផតតិចចង់ឲ្យពុកម៉ែបងប្អូនបានឃើញទស្សនវិជ្ជានេះថារាល់ដែលវីដេអូដែលពុកម៉ែបងប្អូនបានឃើញអ្នកដែលតាមថតហ្នឹងគឺតែអញ្ចឹងនេះអត់មានដើរទៅមុខទេគឺដើរថយក្រោយអញ្ចឹងខ្ញុំក៏អញ្ចឹងអ្នកផ្សេងក៏អញ្ចឹងហើយខាងនោះចៅលោកតានេះរៀនដេលីអានេះលោកតាអត់នេះចៅប្រអិននេះរៀនដេលីអានេះលោកតាបាទហើយនោះទៀតមានច្រើនទៀតអត់ស្គាល់ទេបាទហ្នឹងគឺតែអញ្ចឹងបាទពុកម៉ែបងប្អូនមករៀនអញ្ចឹងបើថារៀនដេលីវិញមុខខ្មៅប៉ែគាត់តែតាមថតបាទសំណោះណាស់កើតមកយកស្មោះមកតាមច្រើនពេកបាទអញ្ចឹងហើយនេះហើយគឺជាសកម្មភាពចង់បន្ថែមពុកម៉ែបានឃើញថាពីក្រោយវីដេអូដែលពុកម៉ែបងប្អូនបានឃើញគឺថាសត្វតែសកម្មវេទនាខ្លះសបាយខ្លះតែរំភើបនៅក្នុងការផ្ដិតនៅវីដេអូទស្សនវិជ្ជាទាំងអស់នេះជូនពុកម៉ែបងប្អូនដើម្បីបានទស្សនាទាំងអស់គ្នាណាពុកម៉ែបងប្អូនណាបាទឥឡូវនេះព្រះអង្គបន្តប្រោះព្រំឲ្យជិតផុតហើយបាទជិតផុតហើយនៅសល់តែឲ្យ10ម៉ែត្រតិចតិចទេ20ម៉ែត្រតិចចុះបាទច្រើនផុនពុកម៉ែបងប្អូនឥឡូវនេះជើញមកបន្តជួបាទឃើញថាព្រះអង្គនិមន្តមកនិមន្តប្រោះព្រំតាមសម្រួលអញ្ចឹងទៅបាទនេះហើយអូដល់បឹងផ្កាឃើញមិនចៃឥឡូវខ្ញុំថយផុតឡើយយើងព្រះអង្គនិមន្តមកហើយអីយ៉ាបាទអស់ហើយអូនេះអស់ហើយអស់នៅកោះតសតប៉ុន្តែនៅវត្តនៅវត្តម្ដងតែវត្តមកនេះដែរអត់ទេនេះវត្តបាទគាត់មានអត់ទេនេះបាទខ្ញុំជាប្រៃបងតែម្ដងៗបានទេបងដងៗបានហើយម៉ាក់ម៉ាយីបាទមកថែមទេច្រើនពេកទទួលយកអត់អស់ព្រះអង្គទៅណាវិញព្រះអង្គប្រហែលជាទៅវត្តព្រោះវត្តនេះហើយវត្តអត់តមកប្រោះព្រំទេហើយវត្តក៏មានពុទ្ធបរិស័ទនៅចាំច្រើនដែរនឹងបាទបងប្រោះព្រំហើយហើយមិនប្រោះព្រំទៀតទេបងរួចរាល់ហើយខ្ញុំអត់ហ៊ានទៅមុខព្រះអង្គទេខ្ញុំកុំឲ្យមើលទៅវាអត់សមទេខ្ញុំថតពីក្រោយទៅវិញណាហេលោកតាអឺនឹងជំនឿចិត្តអីដែរបាទឌីតែជួបព្រះអង្គមកកាត់យាយចេះអីចេះអីចេះ
គេបច្ច័យហ៎គេបច្ច័យហ៎បាទធូរមកទៀតមកទៀតអើយតើឃើញនៅតែមកទៀតអើយទៅប្រុសព្រមហើយក៏ដែរបាទបងមុនទៅឥឡូវព្រះអង្គនិមន្តឆ្លងស្ពានព្រឹត្តពន្ធព្រះប្រសាខ្ញុំទៅមុនឲ្យឆ្ងាយកុំឲ្យទឹកមកព្រះអង្គអូស្ពានមកយើងពុកម៉ែបងបាទអង្គនិមន្តមកអើយព្រះអង្គនិមន្តមកកាមេរ៉ាក៏ខ្លងឡើងជ្រុងអាបន្តប្រុសព្រមប្រឋានទៀតបាទបាទអូសบายរំភើបអណាបានរំភើបអព្រះអង្គតូចព្រះអង្គតូចទៅមុនតាមព្រះអង្គអូព្រះអង្គទៅមុនឡើងឡានហើយនេះឡានព្រះអង្គនោះនេះសោះឡើងឡានទៀតហើយបាទទៅទៀតហើយព្រះអង្គទៅមុនទៅទៀតហើយការងារច្រើនណាស់បាទឡានឡានឡានកាត់មុខកាត់ចូលឡានកាត់មុខកាត់ចូលអងឡានហើយមុនឆាអើយមកដល់ឡានហើយឡានចាំទទួលព្រះអង្គនេះប្រវត្តិព្រះអង្គទទួលអងឡានឡានណាបាទទៅនេះឡើងមុខទៅនេះឡើងមុខឡើងមុខឡើងមុខបងទៅតាមកទៅបាយបាយណាអូនពូសង្ឃឹមណែបាទបាទខ្ញុំអរគុណអរគុណបាទអូមកពីណាខ្ញុំមកពីដំបងបាទមកបាត់ដំបងអូបាត់ដំបងដូចខ្ញុំដែរអូមកដល់យូរហើយអូមកដល់ព្រឹកមិញអូព្រឹកមិញណោះមកដល់មុនខ្ញុំបន្តិចចឹងខ្ញុំមកពីរដងហើយពីរដងហើយណោះបាទតែលើកនេះឃើញអូនឯងស្គាល់អរគុណអូមអរគុណបាទពុកម៉ែបងប្អូនអញ្ចឹងព្រះអង្គបាននិមន្តឡើងឡានទៅបន្តធ្វើការកិច្ចការទៀតហើយបាទក៏មិនដឹងថាកិច្ចការនៅទីណាដែរការងាររបស់ព្រះអង្គច្រើនណាស់ឥឡូវខ្ញុំចង់ចូលទៅក្នុងវត្តសុទ្ធបន្តិចអីយ៉ាសុំទោសថាតើឥឡូវហ្នឹងវត្តសុទ្ធរបស់យើងមានការបច្ចុប្បន្នភាពអីខ្លះហើយបាទមិនអញ្ចឹងគម្រោងនៃការចាប់ផ្ដើមវីដេអូនេះគឺថាចង់ធ្វើបច្ចុប្បន្នភាពកោបងចង់ធ្វើបច្ចុប្បន្នភាពវត្តអសត់ជូនពុកម៉ែបងប្អូនទេតែតែកលេចទៅក៏ឃើញព្រះអង្គកំពុងនេះការងារផងកំពុងពិនិត្យការងារផងហើយផងអញ្ចឹងឥឡូវវីដេអូចេញទៅជាវីដេអូព្រះអង្គប្រោះព្រំទៅវិញហើយដូច្នេះហើយដលៃប្រហែលជាខ្ញុំនឹងធ្វើវីដេអូដាច់ដលៃមួយទៀតអំពីបច្ចុប្បន្នភាពនៃវត្តអសត់របស់យើងថាតើវត្តអសត់របស់យើងពេលនេះយើងបានធ្វើអីខ្លះអីខ្លះអញ្ចឹងណាអញ្ចឹងខ្ញុំធ្វើវីដេអូមួយទៀតដែលតម្លៃជូនពុកម៉ែបងប្អូនវិញស្រួលជាងព្រោះវីដេអូ
មួយនេះគឺខ្ញុំសូមបង្ហាញត្រឹមតែសកម្មភាពរបស់ព្រះអង្គហើយធ្វើការប្រោះព្រំក៏ដូចជាធ្វើការពិនិត្យទៅលើការងារបាទពិនិត្យទៅលើការងារហើយនៅក្នុងវត្តអសត្តបណ្ណោះអញ្ចឹងកុំភ្លេចណាពុកម៉ែបងប្អូនចាំទស្សនាវីដេអូបច្ចុប្បន្នភាពវត្តអសត្តពោលថាឥឡូវនេះឃើញថាអូខានមកតាមថ្ងៃវត្តអសត្តរបស់យើងនេះខ្លាំងមែនតើច្រើនមែនតើបាទរីចំណានច្រើនមែនតើអញ្ចឹងកុំភ្លេចចាំទស្សនាទាំងអស់គ្នាហើយជួបគ្នានៅវីដេអូបន្តិចវីដេអូក្រោយបាទអរគុណច្រើនពុកម៉ែបងប្អូន